បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីចឹងវីដេអូនេះខ្ញុំនាំដំណឹងល្អមួយមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលរងចាំម៉ូតូ Honda Click 125i ឆ្នាំ2023ណាបាទអញ្ចឹងមុននឹងដឹងសូមអ្នកទាំងអស់គ្នាជួយចុច Subscribe ឆ្នាំខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃបាទអញ្ចឹងព័ត៌មានច្បាស់ការបានមកដល់ហើយគឺខ្ញុំបាទបានតាក់ទងទៅខាងគេហ្នឹងបាទអញ្ចឹងសម្រាប់ Honda Click 125i ប្រើប្រាស់ Smart Key បាទនឹងនាំចូលមកលក់នៅលើទីផ្សារស្រុកខ្មែរដោយក្រុមហ៊ុន NCX គឺនឹងចេញលក់នៅថ្ងៃទី26ខែ1ឆ្នាំ2023នេះហើយបងប្អូនបងប្អូនអរគុណអញ្ចឹងយើងកុំភ្លេចតាមដានទស្សនាការមកដល់ទាំងអស់គ្នាថាតើ Honda Click 125i ប្រើប្រាស់ Smart Key នេះទំនើបយ៉ាងណាបាទហើយបច្ចេកវិទ្យាវាបំពាក់មកគឺស្អាតបែបណាតែមស្អាតបែបណាបាទតើ Frank របស់វាមានបំពាក់មក ABS ដែរឬអត់ឬក៏ប្រើ CBS ធម្មតាដូចមុនបាទហើយសម្រាប់បំពង់ស៊ីម៉ាំងវាតើបំពង់ស៊ីម៉ាំងបែប Sport ឬក៏បំពង់ស៊ីម៉ាំងបែបពណ៌ខ្មៅដូចលើកមុនបាទអញ្ចឹងសូមរងចាំតាមដានទស្សនាទាំងអស់គ្នានៅថ្ងៃទី26ខែ1ឆ្នាំ2023ខាងមុខនេះបាទហ្នឹងហើយនិយាយទៅគឺចូលឆ្នាំចិនហើយតែម្ដងបាទហ្នឹងហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានឆានែលរបស់ខ្ញុំអញ្ចឹងដំណឹងនេះគឺដំណឹងពិតៗ 100% សូមរងចាំតាមដានទាំងអស់គ្នាបាទបាទអញ្ចឹងជាចុងក្រោយនៃចុងបញ្ចប់វីដេអូខ្ញុំបាទ Admin Direct សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំបាទកន្លងមកអញ្ចឹងកុំភ្លេចជួយបន្តការគ្រប់គ្រងបន្តទៀតបាទដើម្បីលើកទឹកចិត្តខ្ញុំបាទផងហ្នឹងហើយខ្ញុំបាននឹងរកវីដេអូថ្មីថ្មីក៏ដូចជាដំណឹងថ្មីថ្មីអំពីម៉ូតូ Honda មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានដឹងឲ្យបានជ្រាបព័ត៌មានបាទមុនគេតែម្ដងបាទហ្នឹងហើយសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទ